អាស៊ានផ្ដើមពិភាក្សាស្ដីអំពីអន្តរប្រវេសន៍នៅក្នុងតំបន់និងប្រទេសជាដៃគូអគ្គនាយកដ្ឋានអន្តរប្រវេសន៍និងប្រធានកុងស៊ុលអាស៊ានលើកទី19ត្រូវបានរៀបចំកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួនដើម្បីផ្លាស់ប្ដូរព័ត៌មានលើការគ្រប់គ្រងលំហូរអន្តរប្រវេសន៍មិនស្របច្បាប់នៅក្នុងតំបន់និងប្រទេសជាដៃគូវេទិកាព័ត៌មានជំនាញអន្តរប្រវេសន៍លើកទី11នៃកិច្ចប្រជុំ DGICM បូកអូស្ត្រាលីលើកទី11ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំនេះគឺបានផ្ដើមកាលពីថ្ងៃទី7ម្សិលមិញនិងបញ្ចប់នៅថ្ងៃទី10ខែកញ្ញាឆ្នាំ2015នៅឯសន្តាគារIntercon ឬក៏យើងហៅថាអង្គការកងតំណងតាល់នៅក្នុងកិច្ចប្រជុំនោះគឺលោកឧត្តមស្នេហ៍តូសុកវាសនាដែលជាប្រធាននាយកដ្ឋានជនបរទេសមិនមែនអន្តរប្រវេសន៍និងបច្ចេកវិទ្យានៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃបានមានប្រសាសន៍បញ្ជាក់ថាវេទិកានេះគឺបានមានដំណើរការរយៈពេល11ឆ្នាំមកហើយដែលបានធ្វើការងារយ៉ាងជិតស្និទ្ធដើម្បីចែករំលែកព័ត៌មានអន្តរប្រវេសន៍នៅក្នុងតំបន់អាស៊ាននិងផ្លាស់ប្ដូរព័ត៌មានគ្នាទៅវិញទៅមកដើម្បីលើកកម្ពស់វិស័យអន្តរប្រវេសន៍នៅក្នុងតំបន់អាស៊ានលោកឧត្តមស្នេហ៍សុកវាសនាបានបន្តទៀតថាដើម្បីលើកកម្ពស់អន្តរប្រវេសន៍អាស៊ាននិងប្រទេសដៃគូក្រៅអាស៊ានគឺប្រទេសនីមួយៗមិនអាចធ្វើបានដោយឯកឯងបានទេដែលទាមទារឲ្យមានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធនឹងផ្លាស់ប្ដូរនៅព័ត៌មានទាន់ហេតុការឲ្យគ្នាទៅវិញទៅមកជាមួយបណ្ដាប្រទេសដៃគូអាស៊ានផងដែរពលគឺចែករំលែកព័ត៌មានគ្នាពិតជាមានសារៈសំខាន់ណាស់ដើម្បីទប់ស្កាត់នៃការហូរចូលជនអន្តរប្រវេសន៍ដែលមិនស្របច្បាប់ចូលពីប្រទេសមួយទៅប្រទេសមួយទៀតនិងដើម្បីធានាកិច្ចសហការឲ្យកាន់តែជិតស្និទ្ធរវាងមន្ត្រីកិច្ចការអន្តរប្រវេសន៍នៅក្នុងតំបន់អាស៊ានដែលចាំបាច់ត្រូវតែចែករំលែកនូវបទពិសោធន៍ល្អៗឲ្យគ្នាទៅវិញទៅមកតែតងទៅនឹងបញ្ហាខាងលើនេះលោកសុកវិស្នាបានស្នើឲ្យអន្តរប្រវេសន៍អាស៊ានទាំងអស់ត្រូវតែបង្កើតនៅក្រុមការងារអន្តរប្រវេសន៍ដើម្បីចែករំលែកព័ត៌មានអន្តរប្រវេសន៍ឲ្យគ្នាទៅវិញទៅមកឲ្យបានលឿនបំផុតដោយសារតែបច្ចេកវិទ្យាមានការរីកចម្រើនយ៉ាងខ្លាំងដើម្បីរួមគ្នាប្រយុទ្ធរាល់ការគំរាមកំហែងដែលអាចនឹងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខប្រទេសនីមួយៗនៅក្នុងតំបន់និងតំបន់ផ្សេងផ្សេងទៀតនៃប្រទេសជាដៃគូគូបញ្ជាក់ថាកម្ពុជាបានចុះអនុសរណៈជាមួយប្រទេសអូស្ត្រាលីនៅក្នុងការទទួលយកជនអន្តរប្រវេសន៍ពីប្រទេសអូស្ត្រាលីដែលបានរស់នៅក្នុងជំរំជនភៀសខ្លួននៅលើកោះណារុកាលពីពេលថ្មីៗនេះជនអន្តរប្រវេសន៍ចំនួន4នាក់រួមមានជនជាតិអ៊ីរ៉ង់3នាក់និងជនជាតិរូហីងយ៉ាម្នាក់បានមកស្ម័គ្រចិត្តដើម្បីតាំងលំនៅឋានបណ្ដោះអាសន្ននៅក្នុងប្រទេសកម្ពុជា។